នៅក្នុងសាសនាអ៊ីស្លាមគឺមានគាត់ថាជិនមិនខ្មោចទេគាត់ថាអ្នកដែលស្លាប់ទៅហើយគឺគាត់លែងដឹងអីហើយប៉ុន្តែជិនវាអាចចូលទៅក្នុងខ្លួនមនុស្សបានហើយវាអាចដំណើរជាសត្វផ្សេងៗហើយការដែលវាចូលទៅក្នុងខ្លួនមនុស្សហើយវានិយាយរឿងរ៉ាវមួយចំនួនដែលជារឿងរ៉ាវអតីតកាលពាក់ព័ន្ធនឹងអ្នកស្លាប់ករណីនេះវាអាចដឹងដោយសារវាមើលឃើញទង្វើរបស់យើងវាស្ដាប់ឮអ្វីដែលបុគ្គលនោះនិយាយចឹងការដែលជិនចូលគឺមានពិតប្រាកដចឹងនៅក្នុងសាសនាអ៊ីស្លាមអត់មានអីចម្លែកទេតើតើបញ្ហានោះពួកអាឡោះសម្លាប់បានប្រាប់យើងនៅក្នុងកូរ៉ានហើយនប៊ីសាឡឡោះអ៊ីស្លាមក៏បានប្រាប់យើងនៅក្នុងហាឌីសចឹងវាអាចចូលទៅក្នុងខ្លួនមនុស្សចឹងបានគេឲ្យយើងជាអ្នកអ៊ីស្លាមគឺប្រកាន់ខ្ជាប់នៅវិគិតដើម្បីការពារអំពីសេតានហើយជាធម្មតាអ្នកដែលវាអាចចូលក្នុងខ្លួនបានគឺពេលដែលគាត់មានអ៊ីម៉ានខ្សោយហើយអត់ផ្សារភ្ជាប់នឹងការវិគិតទៅជាមួយអាឡោះស៊ូបហានអ៊ូតអាឡាចឹងវាអាចចូលទៅក្នុងខ្លួនមនុស្សហើយបកកគ្រោះថ្នាក់ផ្សេងៗដល់គាត់អញ្ចឹងរឿងនេះជារឿងដែលមានពិតមិនជារឿងចម្លែកទេហើយនៅក្នុងកូរ៉ានមានសរៈមួយដែលអល់ឡោះស៊ូបហានអ៊ូតអាឡាឲ្យឈ្មោះថាសរៈអលជិនអល់ឡោះពណ៌នាអំពីស្ថានភាពរបស់ជិនអញ្ចឹងបានយើងត្រូវបានគេហាមឃាត់មិនឲ្យបំពានលើវាទេព្រោះជិនជាឧបមាមួយដែរអល់ឡោះស៊ូបហានអ៊ូតអាឡាសារល្បងជិនដូចដែលសារល្បងយើងជាមនុស្សអញ្ចឹងប៉ុន្តែរសូលដែលអល់ឡោះបញ្ជូនមកទាំងអស់គឺជាមនុស្សអញ្ចឹងជិនវាក៏ទទួលច្បាប់ពីតាមរយៈរសូលដែលអល់ឡោះសម្លើបញ្ជូនមកជាមនុស្សដែរអញ្ចឹងមានជិនខ្លះពួកគាត់ចូលឥស្លាមហើយក៏មានជិនខ្លះពួកគាត់ជាអ្នកកាហ្វេចឹងជិនដល់កាហ្វេជួនកាលគាត់រំពានគាត់អាចធ្វើបាបមនុស្សហើយជិនអ៊ីស្លាមនៅពេលដែលមនុស្សរំពានលើគាត់យ៉ាងម៉េចគាត់មានសិទ្ធិការពារកូនចៅគាត់អញ្ចឹងកាលណាគេរំពានលើគាត់គាត់ក៏មានសិទ្ធិតបដែរអញ្ចឹងករណីនេះមិនចម្លែកទេដែលយើងឃើញអ្នកខ្លះដែលគាត់ជិនចូលហើយគាត់និយាយនៅរឿងរ៉ាវខ្លះដល់ពេលខ្លះរឿងនោះអត់មានអ្នកណាដឹងទេគាត់ធ្វើតែម្នាក់ឯងប៉ុន្តែពេលដែលបុគ្គលនោះមិននិយាយមកគឺនិយាយរឿងដែលពាក់ព័ន្ធនឹងគាត់ខណៈពេលដែលគាត់ថាទង្វើដែលគាត់ធ្វើហើយនោះអត់មានអ្នកណាដឹងទេមានតែគាត់ទេតាមពិតមានយិនដែលវាមើលឃើញចឹងមិនមែនបានន័យថាអ្នកដែលស្លាប់នោះហើយអ្នកដែលស្លាប់ទៅហើយរស់មកវិញព្រលឹងគាត់មកវិញនិយាយមិនមែនទេអ្នកដែលស្លាប់ទៅហើយគឺគាត់ចាប់ហើយប៉ុន្តែអ្វីដែលធ្វើឲ្យមយិននោះងើបឡើងវិញឬដើរឬនិយាយគឺជិនដែលវាចូលទៅក្នុងមយិតនោះកាលណីនោះអញ្ចឹងកាលណីនេះគឺមានពិតប្រាកដនៅក្នុងសាសនាអ៊ីស្លាមមិនជារឿងចម្លែកទេពាក់ព័ន្ធបញ្ហានោះបន្តក្រោយថាអល់ឡោះសម្លាមបានប្រាប់នៅក្នុងកូរ៉ានថាវាមិនអាចបកគ្រោះថ្នាក់ដល់យើងបានទេលើកលែងតែអ្វីដែលអល់ឡោះសម្លាមទៅដល់ចាំសាក់ល្បងយើងដែរអញ្ចឹងកុំខ្លាចជិនទោះបីវាតំណែងជារូបស្អីក៏វានៅតែជាមកគ្រប់ទុនខ្សោយដែលយើងតដែល
នៅតែជាមុខលោកដល់ទុនសោយហើយអ្នកដែលមានអ៊ីម៉ានពិតប្រាកដអ៊ីម៉ានខត់ខ្លាំងសម័យតាយិនក៏ខ្លាចក៏ដែរដោយនវីប្រាប់តទៅនឹងកិស្សារបស់អ៊ុមរប៊ីនអ៊ុលខតាបរ៉ាឌីឡាអានហូជាខលីហ្វាទី2របស់អ៊ីស្លាមនវីប្រាប់ថាអ៊ុមរកាលណាគាត់ដើរតាមផ្លូវមួយសេតានកាលណាវាដើរតាមផ្លូវនោះដែរទល់មុខអ៊ុមរវាដើរគេចវាអត់ហ៊ានដើរជួមុខអ៊ុមរទេដោយសារតែភាពខ្លាំងក្លានៃអ៊ីម៉ានរបស់គាត់ចឹងករណីនោះអ្នកដែលមានអ៊ីម៉ានពិតប្រាកដគឺសេតានខ្លាចគាត់មិនគាត់ត្រូវខ្លាចសេតានទេអ្នកដែលជាបរិវាររបស់អ៊ីបលីសគឺមិនហ៊ានមកក្បែរគាត់ទេហើយនៅវាគាត់ថាម៉េចគាត់ថាបើសិនបើមិនដោយសារឌូអារបស់នប៊ីសូឡៃម៉ានកាលពីមុននោះទេគាត់នឹងចាប់ជិនចងឲ្យយើងមើលចងឲ្យសាបាត់មើលបើថាដោយសារឌូអារបស់នប៊ីសូឡៃម៉ាននប៊ីសូឡៃម៉ានសុំឌូអាពីអាឡោះស៊ុបហានតាឡាកុំឲ្យមានអ្នកដែលមានអំណាចខាងជាគាត់បន្តពីតបពីគាត់ចឹងនប៊ីសូឡៃម៉ានគ្រប់សុំនៅអំណាចពីអាឡោះស៊ុបហានតាឡាដល់ធំធេងដែលអត់មាននរណាម្នាក់មានអំណាចសុំទេជាងគាត់អញ្ចឹងនប៊ីគាត់ខ្លាចប្រើអតិពលដែលអាឡោះសុលផ្ដល់ឲ្យគាត់ចាប់យិនកាលនេះគឺវាប៉ះពាល់ដល់ទូអានប៊ីសូឡៃម៉ានអញ្ចឹងនប៊ីអត់ធ្វើទង្វើបែបនោះដោយសារតែទូអារបស់នប៊ីសូឡៃម៉ានមានថាយិនគឺមានយ៉ាងពិតប្រាកដហើយនប៊ីធ្លាប់ទៅដាក់អាវ៉ះយិនយើងឃើញថានៅសម័យកាលនប៊ីធ្លាប់ទៅដាក់អាវ៉ះយិនហើយនប៊ីទៅជាមួយសាហបាទទៅដល់ក្នុងព្រៃទៅដល់កន្លែងមួយនប៊ីគូរង្វង់ឲ្យសាហបាទនៅក្នុងរង្វង់នោះកុំឲ្យចេញពីកន្លែងរង្វង់ដែលគាត់គូទៅវិញឬសំលេងអីក៏ដោយគឺមិនត្រូវចេញទេតរតានប៊ីមកវិញព្រោះជួនកាលអាយិននឹងវារំខានហើយនប៊ីប្រាប់យើងនៅក្នុងអទេសកាលណាធ្វើដំណើរតាមព្រៃឬនៅក្នុងចំណោមយិនមានប្រភេទយិនមួយឈ្មោះរីឡានដែលគាត់តែងឡងបន្លាចអ្នកធ្វើដំណើរតាមផ្លូវពិសេសផ្លូវដាច់ស្រយាលជាងអ្នកដែលចាស់ចាស់យើងតែនិយាយថាធ្វើដំណើរតាមព្រៃស្ងាត់មុនមានសំឡេងស្រែកមានឃើញរូបភាពអ្វីដែលមិនល្អតាមផ្លូវជាយិនរីឡានអញ្ចឹងសុនណាសម្រាប់យើងពេលដែលឃើញយិនប្រភេទនោះគឺយើងបាំងដើម្បីបណ្ដេញវាគឺយើងបាំងអត់ដែរអញ្ចឹងករណីនេះគឺមានពិតប្រាកដយិនគឺមានហើយវាដឹងពីរឿងរ៉ាវអតីតកាលអញ្ចឹងមនុស្សខ្លះក៏និយាយថាអ្នកដែលមិនឥស្លាមខ្លះក៏ជឿថាចាប់ជាតិបើណាប្រាក់ក្មេងខ្លះទៅបង្កើតអាយុពី3 4ឆ្នាំទេនិយាយរឿងរ៉ាវខ្លះតំណងប្តីប្រពន្ធឧទាប្តីខ្លះប្រពន្ធក៏ស្លាប់តែមានក្មេងម្នាក់និយាយរឿងតាក់ទងនឹងជីវិតគ្រួសាររបស់គាត់ដូចរឿងរ៉ាវដែលកើតឡើងអញ្ចឹងអ្នកខ្លះក៏ថាម្នាក់ហ្នឹងគឺប្រពន្ធគាត់ចាប់ជាតិឬកូនគាត់ចាប់ជាតិតាមពិតមែនទេគឺយិនព្រោះយើងវាឃើញយើងធ្វើទៅធ្វើអីទាំងអស់រឿងអតីតកាលវាដឹងអញ្ចឹងវានិយាយមកវិញមានរឿងអីដែលចម្លែកព្រោះវាបានឃើញយើងធ្វើអីហ្នឹងប៉ុន្តែរឿងអនាគតវាអត់ដឹងដូចគ្នាអញ្ចឹងថាអ្នកខ្លះគាត់ទៅសែនព្រេនឬក៏អ្នកខ្លះគាត់តែគាត់ថាហ្នឹងអ្នកដែលស្លាប់ហ្នឹងហើយចាប់ជាតិមកវិញតាមពិតរបស់ស្លាប់ហ្នឹងគឺអត់មានទេការចាប់ជាតិនៅក្នុងទន្លេគឺមានតែការកើតឡើងមួយនៅថ្ងៃអាខេរ៉ាប៉ុន្តែបើមានទៅតាមនោះកើតឡើងមានន័យថាជាយិនពេលខ្លះគោកបីមកណាមានន័យខ្លះគាត់ថាពុនគាត់ឬក៏កូនគាត់ចាប់ជាតិជាគោជាកបីជាអីពេលខ្លះយិនវាជាអ្នកដែលប្រើសត្វពាហនៈទាំងអស់នោះទាំងកាលនេះសម្រាប់យើងគឺគោលជំនឿរបស់យើងគឺ
បែងចែកច្បាស់តទៅនឹងបញ្ហាហ្នឹងចែកការដែលយើងនិយាយថាខ្មោចចូលនៅក្នុងអ៊ីស្លាមគឺមានយិនចូលមិនខ្មោចទៅស្លាប់ទៅហើយមកចូលទេគឺយិនវាអាចចូលទៅក្នុងខ្លួនប្រាណមនុស្សហើយវិធីព្យាបាលយ៉ាងម៉េចតាមរយៈកូរ៉ានតាមរយៈអ៊ីគីរតាមរយៈអមលសាឡេះយើងជាអ៊ីស្លាមគេមិនអនុញ្ញាតឲ្យរកគ្រូសាហៀតមកដោះសាហៀតទេណាគឺយើងសូត្រកូរ៉ានយើងសាឡាតយើងសុំដុអាទៅជាមួយអាឡាហ៍ស្បានតាឡាករណីគឺយើងអនុវត្តទៅសង្ឃឹមថាអាឡាហ៍ស្បានតាឡានឹងឲ្យជាពីបការទាំងអស់នោះវិញហើយមិនចាំបាច់ទៅរកគ្រូសាហៀតទេព្រោះហារ៉ាមដែលយើងរកបការហារ៉ាមមកលុបបំបាត់បការហារ៉ាមនោះដោយសារគឺអត់អនុញ្ញាតទេ